ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាចាសតែឆ្ងល់លោកសវណ្ណរិទ្ធីមិនសូវបារម្ភកូនប្រពន្ធកំពុងឈឺពេលនេះលោកចេញមុខបកស្រាយហើយថាចាសចាសមួយរយៈចុងក្រោយនេះការពីថ្ងៃទី10ខែតុលាកន្លងទៅនេះមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលសារជាថ្មី ក្រោយឃើញលោកសវណ្ណរិទ្ធីក៏សក់បួសជាព្រះសង្ឃក្នុងនោះលោកសវណ្ណរិទ្ធីបានភ្ជាប់សារខ្លីមួយក្នុងវេសបុករបស់ខ្លួនថាក្តីប្រាថ្នាទី1របស់ខ្ញុំសូមបួសសង្ឃគុណលោកឪពុកអ្នកម្តាយលោកបន្ថែមថាឥតមានក្តីសុខណាស្មើក្តីស្ងប់ឡើយ យ៉ាងណាមិញនាថ្ងៃទី20ខែតុលាឆ្នាំ2020ក្រោយពីទទួលបានដំណឹងថាបងប្អូនប្រជាពលរដ្ឋកំពុងរងគ្រោះដោយសារតែចំនួនទឹកភ្លៀងគេឃើញលោកបងសវណ្ណរិទ្ធីបានបង្ហោះសារមួយថាខ្ញុំសូមបួងសួងដល់ទេវតាតាមជួយការពារថែរក្សាប្រជាពលរដ្ឋកម្ពុជាឲ្យរួចផុតពីគ្រោះទឹកជំនន់នេះផងចុះ ខ្ញុំបែបនេះភ្លាមអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ជាច្រើនបានចូលខមមិនថាសាធុកសាធុកសាធុកលោកបងកណាលោកបងចំណែកថ្ងៃនេះផងដែរកាន់តែភ្ញាក់ផ្អើលក្រោយលោកសវណ្ណរិទ្ធីបានលាចាក់សិក្ខាបទវិញហើយព្រមទាំងបង្ហោះរូបបួងសួងនៅសៀមរាបទៀតផងក្នុងនោះលោកបានបង្ហោះសារថាថ្ងៃនេះលោកឪពុក នាំមកអត់ធូកសុំសេចក្តីសុខសេចក្តីសុបាយក្នុងទឹកដីខេត្តសៀមរាបនៅមិនទាន់អស់ទេក្រោយឃើញបែបនេះភ្លាមអ្នកប្រើប្រាស់ក្នុង Facebook ជាច្រើនបានចូលខមមិនថាសូមសុខភាពល្អនិងមានសុវត្ថិភាពតាមផ្លូវណាជូនពរឲ្យបងជួបតែ សំណាងល្អសូមឲ្យអ្វីៗដែលមិនល្អសម្រាប់បងឲ្យជៀសចេញឆ្ងាយបាត់ទៅកុំឲ្យបងសូមឲ្យបងនឹងក្រុមគ្រួសារជួបតែសេចក្តីសុខសប្បាយនិងសំណាងល្អរហូតហេងហេងប្អូនសូមឲ្យជួបតែសំណាងល្អបងប្រុសដ៏សែនល្អរបស់ប្អូនអើយងាកមកមើលប្រពន្ធលោកសវណ្ណរិទ្ធីឯនេះវិញ កំពុងតែជួបបញ្ហាកូនឈឺភ្លាមៗនោះអ្នកនាងក៏បានបង្ហោះសារមួយឃ្លាថាដល់ពេទ្យលៅហើយកូនស្រីតាមការបង្ហោះនោះផងដែរយើងឃើញថាមានមហាជនជាច្រើនហាក់ផ្លែកនិងសង្ស័យម៉េចលោកសវណ្ណរិទ្ធីមិនសូវខ្វល់ពីកូនដោយហ្វេនហ្វេនខមមិនសួរព្រាតហើយលោកក៏បានបញ្ជាក់តាមខមមិនផងដែរ ថាហេតុអ្វីត្រូវបន្ទោសខ្ញុំបែបនេះតាកញ្ញាបារម្ភកូនប្រពន្ធជាងខ្ញុំប៉ុណ្ណាខ្ញុំធ្វើអ្វីក៏មានហេតុផលខ្ញុំដែរសូមយល់ផងចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា